ឯនេះថ្ងៃទី9ខែមេសាឆ្នាំ2020បាទអានេះជាងរត់មកចាក់ធ្វើកាវ៉ាត់ក្រោមវត្តក្រោមបាទទៅផ្ទះឲ្យសុភីពញាមូនីកានិយាយគេវាច់គេវាច់អាចបើអត់ទីអាយសភាសភាដឹងយោចែកទៅយ៉ាងនេះចែកភាចែកភាចែកភាអឺចែកភាភាអើចាភីរកអាពាក្យអីហ៎អង្ការអីយ៉ាអង្ការអីតែអង្ការមួយចុះអង្ការមួយអង្ការទៅចាប់ចាភីមកเพื่อ